Stand up, Melania. ស្ត្រីទីមួយសារ៉តអាមេរិកលោកស្រី Melania Trump តែងត្រៀមខ្លួនជាស្រេចជាមួយនឹងសម្លៀកបំពាក់ដ៏គួរឲ្យចាប់អារម្មណ៍ជាជនអន្តោប្រវេសន៍ដែលធំដឹងក្តីក្នុងប្រទេសស្លូវេនីដែលជាអតីតសាធារណរដ្ឋយូហ្គោស្លាវដែលមានប្រជាជនប្រមាណ2លាននាក់ហើយមិត្តភ័ក្តិក្នុងវ័យកុមាររបស់លោកស្រីជាច្រើននាក់កំពុងតែរស់នៅទីនោះលោកស្រីមើចាណាជេឡាន់សាមិត្តភ័ក្តិពីកុមារភាពរបស់លោកស្រី Melania និយាយថាលោកស្រីមានលក្ខណៈវិជ្ជមានណាស់គាត់ចូលចិត្តអានសៀវភៅនិងចូលចិត្តរចនាម៉ូដលោកស្រីចូលចិត្តបង្កើតសម្លៀកបំពាក់ថ្មីច្នៃចេញពីសម្លៀកបំពាក់ចាស់ចាស់ការស្រឡាញ់ចូលចិត្តសម្លៀកបំពាក់បាននាំលោកស្រីទៅកាន់ការងារដំបូងជាអ្នកបង្ហាញម៉ូដហើយដែលបន្តមកទៀតបាននាំលោកស្រីមកដល់ទឹកដីសហរដ្ឋអាមេរិកលោកស្រី Michelle Tauber នៃទស្សនាវដ្តី People និយាយដូចនេះថា She's the first immigrant to be first ស្រីជាជនអន្តោប្រវេសន៍ទី1ដែលបានក្លាយជាស្ត្រីទី1របស់អាមេរិកចាប់តាំងពីលោកស្រីលូវីសាដែលជាភរិយារបស់អតីតប្រធានាធិបតីអាមេរិកលោកចនឃ្វីនស៊ីអាដាមសក្នុងសតវត្សទី19មកលោកស្រី Melania និងលោកដូណាល់ Trump ដែលមានអាយុបងលោកស្រី24ឆ្នាំបានជួបគ្នាក្នុងពិធីជប់លៀងមួយនិងបានរៀបការក្នុងឆ្នាំ2005 Baron Trump ដែលជាកូនប្រុសរបស់អ្នកទាំងពីរបានកើតក្នុងឆ្នាំបន្ទាប់ពេលនេះ Baron Trump ជាកូនប្រុសរបស់ប្រធានាធិបតីអាមេរិកដែលមានវ័យក្មេងជាងគេបំផុតក្នុងសេតវិមានចាប់តាំងពីក្មេងប្រុស John F. Kennedy Jr. ក្នុងឆ្នាំ1963មកលោក Trump ថ្លែងថា She's an incredible mother. គាត់ជាម្ដាយដ៏ល្អម្នាក់គាត់ស្រឡាញ់កូនប្រុស Baron ខ្លាំងណាស់លោកស្រី Melania ថ្លែងថា He's enjoying his school and his sport. កូនប្រុសខ្ញុំចូលចិត្តរៀននិងលេងកីឡាគាត់ជាអ្នកកីឡាដ៏ល្អម្នាក់ហើយខ្ញុំក៏មិនចង់ឲ្យគេចាប់អារម្មណ៍គាត់ខ្លាំងទេនៅពេលនេះលោកស្រី Melania ខ្លួនឯងចូលចិត្តថត់នៅឆ្ងាយពីភ្នែកមហាជនលើកលែងតែម្ដងមកកាលដែលលោកស្រីធ្វើបង្ហាញខ្លួននៅក្នុងកម្មវិធីរបស់លោកស្រីនៅក្នុងយុទ្ធនាការរបស់លោកស្រីដែលមានឈ្មោះថា Be Best ដើម្បីលើកកម្ពស់សុខុមាលភាពកុមារគឺនៅក្នុងខែកក្កដាលោកស្រីបានចូលរួមផ្ដល់អាហារក្នុងមជ្ឈមណ្ឌលមួយសម្រាប់ស្ត្រីដែលនៅលីវហើយមានកូនលោកស្រី Melania ថ្លែងថា Today's technology provides បច្ចុប្បន្ននេះបច្ចេកវិទ្យាផ្ដល់ឲ្យមនុស្សនៅរបាំងមុខ Digital ដើម្បីពួនហើយការមិនចេញមុខនេះជាញឹកញាប់បានផ្ដល់ឲ្យយើងនៅទួលនីតិមួយជាអ្នកថែរក្សានិងទទួលខុសត្រូវដែលការងារនេះអាចផ្ដល់អំណាចដល់កុមារនិងមនុស្សពេញវ័យដើម្បីក្លាយជាមនុស្សដែលមានចិត្តល្អនិងជួនកាលខូចខើលោកស្រីមិនបានថ្លែងជាសាធារណៈលើបណ្ដាញសង្គម Twitter របស់ប្តីលោកស្រីឡើយដែលជារឿយៗបានវាយប្រហារទៅលើគូប្រឆាំងរបស់លោកនៅពេលដែលប្តីលោកស្រីចំអកឲ្យសកម្មជនបំរើបំរួលអាកាសធាតុវ័យក្មេងនាង Greta Thunberg ការិយាល័យរបស់លោកស្រីចេញសេចក្តីថ្លែងការណ៍មួយនិយាយថាវាមិនមែនជាការសម្ងាត់ណាមួយនោះទេដែលប្រធានាធិបតីនិងស្ត្រីទី1ជារឿយៗថ្លែងការណ៍ផ្សេងៗគ្នាដោយអ្វីដែលស្វាមីភរិយាជាច្រើនបានធ្វើដែរក្នុងពេលមួយនោះលោកស្រីបានខ្លាចជាគោលដៅនៃការគាំទ្រនៅពេលដែលលោកត្រាំបានជាប់ឆ្នោតធ្វើជាប្រធានាធិបតីជនជាតិស្លូវេនីបានធ្វើរូបចម្លាក់លោកស្រីដើម្បីផ្ដល់ជាកិត្តិយសដែលមានពាក់អាវធំពេលលោកស្រីចូលរួមពិធីសម្ពោធចូលកាន់តំណែងប៉ុន្តែនៅថ្ងៃទី4ខែកក្កដាដែលជាថ្ងៃបុណ្យឯករាជ្យអាមេរិកនោះអ្នកបំផ្លាញបាត់ដុតរូបនោះហើយត្រូវបានគេយកវាចេញលោកស្រីខូឃីរ៉ូបឺតអ្នកវិភាគនយោបាយដែលបានទទួលមរណភាពបានលើកឡើងថា It is a daunting task. It's easier for នេះជាការងារមួយពិបាកវាអាចជាការងារស្រួលមួយសម្រាប់ស្ត្រីទី1ដែលធ្លាប់ឆ្លងកាត់ការងារប្រហាក់ប្រហែលគ្នានេះប៉ុន្តែសម្រាប់មនុស្សម្នាក់ដែលមិនធ្លាប់បម្រើក្នុងរដ្ឋាភិបាលពីមុនមកនេះជាការងារមួយដ៏តានតឹង Let us pray លោកស្រី Melania Trump កាន់សាសនាកាតូលិកជាស្ត្រីទី1ដែលកាន់សាសនាកាតូលិកចាប់តាំងពីលោកស្រី Jacqueline Kennedy លោកស្រីជាស្ត្រីទី1ដំបូងគេរបស់សហរដ្ឋអាមេរិកដែលនិយាយបាន5ភាសាលោកស្រី Melania បន្តទៀតថា It is my honor and great pleasure នេះជាកិត្តិយសរបស់ខ្ញុំហើយខ្ញុំមានសេចក្តីរីករាយដែលបានចូលនៅទីនេះក្នុងនាមជាស្ត្រីទី1របស់សហរដ្ឋអាមេរិកបើទោះបីជាលោកស្រីបានចំណាយពេល4ឆ្នាំចុងក្រោយនេះដែលភាគច្រើនមិនសូវចេញមុខចេញមាត់ក្តីតែអ្នកជំនាញនិយាយថាលោកស្រី Melania Trump នឹងត្រូវចេញមុខនិយាយឡើងវិញឲ្យបានច្រើនព្រោះដើម្បីបានក្លាយជាស្ត្រីទី1ក្នុងមួយអាណត្តិខាងមុខទៀតលោកស្រី Melania និយាយថា I'm so impressed by how thoughtful you have been with your reports ខ្ញុំស្ងើចសរសើរសេចក្តីរាយការណ៍ដែលគិតគូរបានល្អរបស់អ្នកពីរដ្ឋធានី Washington ខ្ញុំជ្រាវវណ្ណរិទ្ធ VOA